សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងនឹងនិយាយអំពីឧបករណ៍មួយដែលមានឈ្មោះថា 8-bit do ដែលជាឧបករណ៍សម្រាប់ភ្ជាប់ដូចជា adapter អញ្ចឹងដើម្បីឲ្យយើងអាចប្រើ controller ដៃ game ដែលមិនមែនជារបស់ Switch ដែលឬក៏បង្កើតមកដើម្បីសម្រាប់ Switch Nintendo Switch ដូចជា DualSense controller ជា controller របស់ PS5 ដែលវាអាចភ្ជាប់ directly ជាមួយនឹង Switch បានទេអញ្ចឹងយើងត្រូវប្រើឧបករណ៍ជំនួយដែលនេះយើងអាចប្រើឧបករណ៍នឹងបានហើយអធិស្ឋានផងដែលខ្ញុំអត់បានបើកមកអបពីដំបូងអ្នកខ្ញុំមើលថាវាជារូបរាងយ៉ាងម៉េចប៉ុន្តែអ្នកខ្ញុំអាចឃើញបានខ្ញុំនឹងព្យាយាមដាក់រូបភាពឬក៏អ្នកខ្ញុំអាចសង្កេតមើលនៅក្នុងវីដេអូនឹងបានអញ្ចឹងក្នុងការភ្ជាប់គឺអត់មានការពិបាកទេប៉ុន្តែយើងត្រូវមើលតាមការណែនាំដែលមាននៅក្នុងกระดาษគេដាក់មកហ្នឹងយើងអាចធ្វើបានហើយអូខេអញ្ចឹងឥឡូវខ្ញុំបានភ្ជាប់រួចរាល់អ្នកខ្ញុំឃើញយើងអាចដាក់តែបានហើយនេះបន្ថែមគឺស្ករគ្រាប់វីតាមីន C ឥឡូវយើងចូលទៅកាន់ហ្គេមទាំងអស់គ្នានិយាយតាមត្រង់ដោយសារតែខ្ញុំធ្លាប់តែលេងនៅជាមួយ controller Switch វាអត់សូវរលាស់ខ្លាំងវាអត់សូវ sensitive ទេអញ្ចឹងគឺអត់សូវពិបាកក្នុងការលេងទេប៉ុន្តែសម្រាប់នេះដំបូងគឺខ្ញុំមានការពិបាកក្នុងការ control ដោយសារតែrange នៃការកន្លោះផាវាហ្នឹងវាបានធំជាង controller Switch អញ្ចឹងទៅបើសិនជាយើងសេរីបានត្រូវដៃយើងល្អគឺខ្ញុំគិតថាយើងអាចលេងបានប៉ាកែជាមួយនឹង game ដែលដូចជា series IPS series game បាញ់អញ្ចឹងណាចឹងខ្ញុំលេងអត់ប៉ាកែទេនេះជាលើកទី1ខ្ញុំសាកអញ្ចឹងខ្ញុំពិបាកក្នុងការកន្លោះហើយពិបាកក្នុងការស៊ាំអញ្ចឹងយើងត្រូវសេរីបន្ថែមទៀតដើម្បីត្រូវដៃយើងហើយមួយទៀតពេលភ្ជាប់គឺអ្នកទាំងអស់គ្នាត្រូវការភ្ជាប់ពី Type C ទៅ USB ហើយសម្រាប់ការភ្ជាប់ដំបូងវាយើងត្រូវការមើលតាម instruction ប៉ុន្តែក្រោយមកទៀតគឺយើងភ្ជាប់បានម្ដងហើយវាចាប់ auto directly ហ្មងអញ្ចឹងយើងគ្រាន់តែចុចប៊ូតុង turn on switch controller ទៅយើងអាចលេងបានហើយអូខេចុះវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាបើចូលចិត្តសូមកុំភ្លេចជួយ like និង subscribe ហើយយើងជួបគ្នាក្នុងវីដេអូក្រោយបាយបាយ